ការរកឃើញដ៏គួរឲ្យរន្ធត់បុរសជនជាតិរុស្ស៊ីម្នាក់ត្រូវបានគេសម្លាប់និងកាត់ជាបណ្ណាយនៅប្រទេសថៃហើយផ្នែករាងកាយត្រូវបានគេកប់នៅទីតាំងផ្សេងគ្នាចំនួន5ក្បែរស្រះទឹកនៅតំបន់ទេសចរណ៍ប៉ាតាយានៅថ្ងៃទី1ខែកុម្ភៈឆ្នាំ2026ប៉ូលីសនៅខេត្តឈុនបុរីបានរកឃើញសាកសពជនជាតិរុស្ស៊ីអាយុ30ឆ្នាំម្នាក់ដែលពួកគេនិយាយថាត្រូវបានគេសម្លាប់និងកាត់ជាបំណែកយ៉ាងឃោរឃៅផ្នែករាងកាយរបស់គាត់ត្រូវបានកប់ដាច់ដោយឡែកពីគ្នានៅកន្លែងផ្សេងគ្នាចំនួន5ទីតាំងនៅតាមគែមស្រះទឹកមួយក្នុងផ្លូវសយផฒនាការ4ក្នុងទីក្រុងទេសចរណ៍ប៉ាតាយាជនរងគ្រោះបានបាត់ខ្លួនក្រោមកាលៈទេសកៈអាថ៌កំបាំងអស់រយៈពេលជាង23ថ្ងៃដែលយើងបានរាយការណ៍ពីមុនបន្ទាប់ពីប៉ូលីសបានស្នើសុំជំនួយពីសាធារណជនម្ដាយរបស់គាត់បានធ្វើដំណើរពីប្រទេសរុស្ស៊ីទៅប្រទេសថៃដើម្បីដាក់របាយការណ៍ប្តឹងអំពីមនុស្សបាត់ខ្លួនដែលជំរុញឲ្យមានការស៊ើបអង្កេតក្នុងអំឡុងពេលស៊ើបអង្កេតអាជ្ញាធរបានរកឃើញសារជជែកគំរាមកំហែងដែលទាមទារឲ្យសងបំណុលលើសពី$120,000អាមេរិកប៉ូលីសជឿថាហេតុផលនេះមានទំនាក់ទំនងជាមួយបំណុលដែលមិនទាន់បានបង់នេះដែលត្រូវបានគេរាយការណ៍ថាមានទំនាក់ទំនងជាមួយភាពជាដៃគូអាជីវកម្មកញ្ឆាដែលបានបរាជ័យ